សម្ដេចតេជោហ៊ុនសែនណែនាំឲ្យលោកម៉ៃសុគន្ធសុំទោសលោកកេសិកៈហុងដាចំពោះការប្រើសម្ដីមិនសមរម្យរឿងសម្លៀកបំពាក់របស់គាត់បាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនមកកាន់ Channel ព័ត៌មានសិល្បៈបាទយោងតាមប្រសាសន៍ដកពងពោះរបស់សម្ដេចតេជោហ៊ុនសែនថ្លែងក្នុងពិធីអញ្ជើញជួបសំណេះសំណាលជាមួយនឹងគណៈប្រតិភូកីឡារបស់កម្ពុជាមុននឹងពួកគេចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32នៅថ្ងៃទី1ខែឧសភាឆ្នាំ2023សម្ដេចតេជោហ៊ុនសែនបានណែនាំឲ្យលោកម៉ៃសុគន្ធត្រូវសុំទោសគ្រូបង្វឹកបាល់ទាត់ជម្រើសជាតិកម្ពុជាគឺលោកកេសិកៈហុងដាសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាបើសិនកូនជាកូនល្អរបស់កម្ពុជាសូមកូនសុំទោសចំពោះហុងដាទៅពាក្យប៉ុន្មានម៉ាត់ដែលបានប្រើគឺធ្ងន់ធ្ងរហួសសម្រាប់ការគ្រប់គ្រងរបស់ហុងដាដែលបានធ្វើជាគ្រូបង្វឹកបាល់ទាត់កម្ពុជាអស់រយៈពេលប៉ុន្មានឆ្នាំនេះហើយគ្រាន់តែរឿងសម្លៀកបំពាក់ដែលគាត់ស្លៀកតើមានរឿងស្អីហើយសម្លៀកបំពាក់ហ្នឹងគឺខ្ញុំស្រឡាញ់តើគ្រប់មួយប្រទេសគេផ្អើលគ្រប់គ្រងទាំងកីឡាករទាំងគ្រូបង្វឹកស្រាប់តែចេញម៉ៃសុគន្ធមួយមុខខុសគេតែឯងប្រើភាសាដេញគេចេញពីផ្ទះសម្ដេចតេជោបានមានប្រសាសន៍ទៀតថាម៉ៃសុគន្ធជេរបែបនេះគឺស្មើនឹងផ្ទះកំភ្លៀងកីឡាករបាល់ទាត់របស់កម្ពុជាយើងបាត់ក្រោយសម្ដេចតេជោនាយករដ្ឋមន្ត្រីណែនាំឲ្យលោកម៉ៃសុគន្ធសុំទោសលោកហុងដាជាសាធារណៈនោះបាទឯកឧត្តមហ៊ុនជាក៏បានប្រតិកម្មទៅលោកម៉ៃសុគន្ធផងដែរហើយនឹងបានណែនាំឲ្យលោកម៉ៃសុគន្ធសុំទោសលោកហុងដាភ្លាមៗផងដែរបាទតារាចម្រៀងលោកម៉ៃសុគន្ធដែលមានរហស្សនាមថាកំពូលទេសបានចេញមុខសុំទោសជាសាធារណៈហើយបន្ទាប់ពីឯកឧត្តមហ៊ុនជាប្រតិកម្មខ្លាំងៗក្រោយពីខ្លួនបានរិះគន់ទៅលើលោកហុងដាបាទតាមរយៈសាររបស់លោកម៉ៃសុគន្ធបានរៀបរាប់យ៉ាងដូចនេះថាដោយទទួលបានពីការផុសទូមានអប់រំរបស់ឯកឧត្តមបងប្អូនសូមអរគុណខ្ញុំសូមអភ័យទោសលោកហុងដាសូមមេត្តាអធិស្ឋាននិងជាពិសេសឯកឧត្តមបងដែលកន្លងមកតែងតែប្រដៅអប់រំទូមានឲ្យប្អូនទទួលបានការស្រឡាញ់រាប់អានគ្នាដោយបងប្អូនជាមួយអាចារ្យធំនិងខ្ញុំបាទសូមសុំទោសជាសាធារណៈដល់មហាជនទាំងអស់សូមមេត្តាខន្តីអភ័យទោសក្រោយពីឃើញការសុំទោសនេះឯកឧត្តមហ៊ុនជាក៏បានលើកឡើងថាការទទួលស្គាល់កំហុសគឺជាការល្អសូមប្អូនធ្វើឲ្យបានហើយប្រើ caption ឲ្យបានច្បាស់និងមានន័យដល់ប្រទេសជាតិកម្ពុជានិងប្រជាជនកម្ពុជាតាមអ្វីដែលប្អូនផ្ញើសារមកបងយកល្អឡាយមកទៅច្បាស់ជាងប្អូនម៉ៃសុគន្ធហើយឈប់ទៅអារឿងទើសគេនឹងមើលថែខ្លួនឯងទៅវាល្អជាងប្អូនមុននឹងមានការសុំទោសនេះឯកឧត្តមហ៊ុនជាក៏បានលើកឡើងថាមើលលោកម៉ៃសុគន្ធខ្ញុំចង់សួរលោកឯងមួយម៉ាត់មើលថារាល់ថ្ងៃក្នុងខ្លួនលោកឯងវាចេះតែម៉េចបានតែពូកែដើរទើសគេឯងចឹងនិយាយឲ្យត្រង់មើលហើយតើលោកឯងបានជួយដល់សង្គមជាតិបានស្អីខ្លះហើយខ្ញុំមិនចង់លើកឈ្មោះលោកឯងមកនិយាយទេវាគ្មានតម្លៃអីបានតិចសោះមកឈប់បានឈប់ទៅវាល្អជាងគេមិនមែនស៊ីបាយលោកឯងទេយល់បាទគួររំលឹកផងដែរថាលោកម៉ៃសុគន្ធបានបញ្ចេញមតិរិះគន់ទៅលើលោកហុងដាដែលជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិកម្ពុជាយ៉ាងដូចនេះថាយើងជាម្ចាស់ផ្ទះពាក់អាវដេកពាក់អាវនៅផ្ទះពាក់អាវកាន់ទុកក៏បានមានទឹះក្បាលអ្នកណាទេជ្រុលតែទៅស្រុកវិញហើយចាំកាលទៅឲ្យឆាប់ឆាប់ទៅខ្ញុំសែនមន10បាទក្រោយពីលោកម៉ៃសុគន្ធបានបង្ហោះសារនេះសម្ដេចតេជោហ៊ុនសែនគឺសុំឲ្យលោកម៉ៃសុគន្ធសុំទោសលោកហុងដាជាសាធារណៈដោយសារតែពាក្យប៉ុន្មានម៉ាត់ដែលបានប្រើនោះគឺហាក់ដូចជាធ្ងន់ធ្ងរហួសសម្រាប់ការគ្រប់គ្រងរបស់លោកហុងដាដែលបានធ្វើជាគ្រូបង្វឹកក្រុមបាល់ទាត់កម្ពុជាអស់រយៈពេលប៉ុន្មានឆ្នាំមកនេះហើយសម្ដេចក៏មានប្រសាសន៍ផងដែរថាម៉ៃសុគន្ធជេរបែបនេះគឺស្មើនឹងផ្ទះកំភ្លៀងកីឡាករបាល់ទាត់របស់ខ្មែរយើងផងដែរ
បាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានស្ដាប់និងទស្សនាបាទក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ